អានេះចាមចាមគេធ្វើបុណ្យម៉ៅលុតឯណាណាខ្ញុំអានខុសហ្នឹងណាណាម៉ៅលុតហ្នឹងគឺថាគេរំលឹកខួបកំណើតដែលមហាម៉ាត់ដែលជាអីទេនិរសានៃព្រះបាទអឺព្យាព្យាការីព្យាការីហ្នឹងជាជាការីអាហ្នឹងគេប្រើពីពាក្យថាម៉េចយើងមើលទៅប៉ុន្តែខ្មែរយើងបនផ្កាហ្នឹងក៏មានរបៀបហ្នឹងដែរណាជាជាជាគោលការណ៍នោះមានអញ្ចឹងយើងមើលទៅឃើញចេញជារឿងដើមឈើណាចេញជារឿងដើមឈើហើយទៅវាមានអាក្រោមនេះហើយទៅវាមានហើយនៅលើនេះលើនេះមានពងមន់អឺកាលដែលខ្ញុំនៅពីក្មេងរៀននោះគេប្រាប់ថាពងមន់ពងទាពងស្អីអីអស់ហ្នឹងណាគឺថាវាជាដូចថាកំណត់នោះកំណត់ថាអឺការចាប់ផ្ដើមលិចឡើងណាអ្វីដែលកកើតឡើងកកើតកំណើតអីចឹងណាហ្នឹងអង្កលដែលខ្ញុំរៀនហ្នឹងជាភាសាបារាំងគេថា genèse ណាចាប់កកើតឡើងប៉ុន្តែក្នុងករណីនេះលោកតាលោកតាម្នាក់ហ្នឹងគាត់មុខងារអុកញ៉ាផងគាត់ចាំណាគាត់គាត់ប្រាប់ខ្ញុំកាលថ្ងៃមុនថ្មីថ្មីនេះឯងថាពងទីពងមន់នេះសំខាន់ណាស់គាត់មិនមែនថា jeune ថាអីទេគាត់ថាសំខាន់ណាស់ព្រោះឲ្យខ្ញុំគិតទៅយល់ហើយវាមានសមានក្រហមនៅជាមួយគ្នាម្ល៉េះហើយខ្ញុំក៏សុំឲ្យគិតតាមហ្នឹងមិនដឹងស្អីទេប៉ុន្តែហ្នឹងហើយគាត់នៅប៉ុន្តែបាយសីយើងនេះបាយសីយើងនេះខ្ញុំក៏ធ្លាប់ឃើញដែរគេដាក់ពងមន់នោះណាជាពិសេសអដែងគេគេអ្នកលខោនលួងអ្នកលខោនបរិជ្ជទ្រពគេឡើងគ្រូប្រចាំឆ្នាំហ្នឹងណាកាលណាគេធ្វើព្រឹកព្រៀងមានពងមន់មានអីចឹងដែរឡើងគិតមែនតើនឹងជាដើមឈើតានឹងជាដើមឈើតាអានេះវាដែលនិយាយមិញ World Tree Arbre du Monde អីមិញ Arbre Cosmic អីមិញណារឿងហ្នឹងគិតមើលមែនតើនេះជាដើមឈើហើយនេះមានស្លឹកមានអីមិនដឹងគេធ្វើត្រាប់ស្លឹកអីប៉ុន្តែខ្ញុំវាឆ្ងល់អានេះខ្ញុំដាក់ថាស្លឹកអ្វីណាយើងមើលអានេះបើសិនជាយើងកុំគិតថាចាមយើងថាស្លឹកពួរណាបើទៅផ្សាយប្រវត្តិប៉ុន្តែចាមអត់មែនពុទ្ធសាសនាទេតើក្នុងគំនិតចាមខ្ញុំក៏មិនបានសួរគេថ្ងៃហ្នឹងថាគេអាចយល់ថាស្លឹកអីស្លឹកអីណាប៉ុន្តែអាហ្នឹងវាមិនសំខាន់ទេដែលវាសំខាន់គឺថាវាជាដើមវាជាដើមហើយវាវាជាដើមហ្នឹងដើមក្នុងន័យហ្នឹងអាប cosmic អាបអីហ្នឹងហើយអានេះទាំងអស់ណាវាដើមដល់យើងមកពិនិត្យអាក្រោមគ្រាន់តែដូចថាចេះតែគិតចេះតែថាបន្ថែមផងទេណាហ្នឹងហើយហាក់ដូចជាកតុយនៀកហាក់ដូចជាស្អីធ្វើឲ្យគិតថាសមុទ្រទៀតណាឋានក្រោមទៀតណាហ្នឹងដឹងមែនដឹងមែនទេអាហ្នឹងតលតលស្រាវជ្រាវយូរបន្តិចទៀតមិនដឹងណាអាហ្នឹងគ្រាន់តែទៅឃើញគេធ្វើបុណ្យណាហ្នឹងហើយហើយយើងមើលដើមសម័យឥឡូវមិនថាចាំមិនថាខ្មែរទេអូស្អីស្អីកំពង់ទឹកណែណែអ្នកសៀមរាបគេថាកំពង់កាវគឺថាជ័រខ្ញុំខ្ញុំគិតថាពីមុនមកបែបល្អណាបែបមែកឈើអីគេយកត្រឹមត្រូវមកណាអានឹងគឺដើមឈើហ្មងប៉ុន្តែឥឡូវហ្នឹងវាដើមដើមជ័រដើមកំពង់ជ័រមែនតែខ្ញុំយល់ទៅជាដើមឈើតំណាងដើមឈើទាំងអស់ហ្នឹងដើមឈើក្នុងន័យមិញណាក្នុងន័យនិយាយថាស្អីមិញនេះ World Tree អីនេះណាដែលនិយាយពីដើមទីមកហ្នឹងអានេះខ្ញុំដាក់ដើម្បីរំលឹកថាប្រធានបទខ្ញុំគឺអញ្ចឹងគឺនិយាយរឿងដើមឈើណាដើមឈើក្នុងន័យថាវាជាកំណើតវាតចំនួនវាភ្ជាប់ភពមួយទៅភពមួយអញ្ចឹងបែកមកនិយាយពីអង្គរធំបន្តិចព្រោះណាយើងដឹងហើយន័យនៃប្រាសាទទេណាប្រាសាទនោះវាវាគិតឲ្យមែនតែនទៅវាន័យរបៀបរបៀបតែគ្នានិយាយមិញណាអានេះណែនៅជ្រុងអង្គរធំទាំង4ហ្នឹងវាមានសាលាចរិកមួយមួយអត់ដូចគ្នាទេគេហៅប្រាសាទជ្រុងវាមានប្រាសាទ4ណាប្រាសាទតូចតូចប៉ុន្តែប្រាសាទដែលយកមកនិយាយនេះដកស្រង់ពីប្រាសាទណែនៅនេះដីណែគេនិយាយទៅមកដល់ល្បះលេខ106នេះគេថាចុងម្ខាងស្រួចទៅទម្លុះមេឃ ម្ខាងរុលទៅក្រោមរហូតដល់ឋានពោះនេះអាពាក្យឋានពោះនេះវាវាខ្ញុំអត់បានដាក់ពណ៌ក្រហមមកវាស្ដែងបន្តិចក្នុងជំរឿមួយរោគប្រមាណបំបាន ស្រីអត់នឹងស្រីជ័យគិរីព្រមទាំងជ័យសិននេះខ្ញុំអត់មានបន្តទៀតបែកលោកតារ៉ុសេដេសនោះអានេះយើងដឹងហើយជ័យជ័យមកពីបាទជ័យមិនទី7ណាអានេះគឺយើងសប្ងៃយើងថាកសិនណាកសិនមកពាក្យសិនណាណាគឺជ័យសិនគឺនេះឯងណាទឹកនោះណាកសិនទឹកនោះណាជ័យគិរីហ្នឹងគាត់ថាកំពែងក៏ធំណាស់កំពែងនៅជាប់នេះខ្ញុំខ្ញុំយល់ថាជ័យគិរីហ្នឹងគឺចង់និយាយបាយ័នណាព្រោះនៅក្រោមទឹកប៉ុន្មានអីទេខ្ញុំមិនហ៊ានប្រកែកប៉ុណ្ណឹងឯងគាត់ទេខ្ញុំគាត់ទៅបាត់ហើយអត់ណាស្ដីឲ្យខ្ញុំបានទេខ្ញុំស្មានថាអាចជ័យគិរីហ្នឹងអាចជាប្រាសាទបាយ័នដែរក៏មិនដឹងគិតគិតទៅប្រាសាទដើមឈើប្រហែលគ្នានេះបាយ័នអឺក្នុងទ្រឹស្ដីឥណ្ឌានោះទោះបីពុទ្ធសាសនាទោះបីព្រហ្មញ្ញសាសនាអីក៏ដោយភ្នំព្រះសុមេរុវាមានអាប៉ែកមួយដែលមុជទៅក្នុងក្នុងដីក្នុងដីនោះគឺថាខាងក្រោមដីនេះវាសមុទ្រណាហើយដែលវាដូចគ្នាណាហ្នឹងវាវាស៊ីវាមាន symmetry ជាមួយហ្នឹងអាយើងឃើញមិនអាមុជទៅក្រោមអញ្ចឹងប៉ុន្តែរូបថតនេះចៃដន្យទេណាចៃដន្យមានទឹកទៅថតបានតែបង្ហាញទ្រឹស្ដីនោះវារបៀបដើមឈើប៉ុន្តែអឺខ្មែរបុរាណហៅប្រាសាទហៅភ្នំណាវណ្ណាំទៅសេវណ្ណាំអញ្ចឹងគឺភ្នំភ្នំមែនតើនោះក៏ហៅតែភ្នំប្រាសាទនោះក៏ហៅតែភ្នំណាភ្នំនឹងសំដៅមិនមែនភ្នំយើងក្ពេកកប៉ុកទេភ្នំនឹងសំដៅថាភ្នំព្រះសុមេរុតែអីណាភ្នំនោះដល់យើងមើលប្រាសាទបាយ័នបាយ័នកែច្រើនដងណាកែច្រើនដងទៅអាអាអាពណ៌ក្រហមនេះគឺខ្ញុំដាក់ពណ៌ក្រហមតែលោកតាឌីម៉ាក់សេគាត់ជា architect ហ្នឹងគាត់ធ្វើ relevé ប្លង់ហ្នឹងគាត់ដាក់ពណ៌ខ្មៅធម្មតាទេប៉ុន្តែខ្ញុំយកមកដាក់ក្រហមដើម្បីឲ្យវានេះភ្នែកអានេះមែនទែនវាត្រូវនៅក្រោមនេះណាបាយ័នហ្នឹងដូរក្នុងការសាងហ្នឹងដូរដូចជា4ដងណាដូរប្លង់ចុះឡើងប៉ុន្តែហ្នឹងគឺថាដូចមិញហ្នឹងមួយវាទៅលើមួយទៅក្រោមប្រាសាទខ្មែរខ្លះមានអញ្ចឹងច្រើនដែរមកដូចអង្គរវត្តក៏មានអង្គរវត្ត23ម៉ែត្រទៅក្រោមណាស្អីអកយំក៏តែមានទៅក្រោមជួនកាលគេធ្វើជួនកាលគេមិនធ្វើអាភាកច្រើនគេមិនធ្វើទេប៉ុន្តែថាជាទ្រឹស្ដីនោះវាវាមានអាបច្រាស់ទៅក្រោមអញ្ចឹងក្នុងរឿងនគរគោកធ្លោកដែលអ្នកអង្គរនិយាយណាមិនមែនអ្នកណាផ្សេងនិយាយទេនិយាយនេះតែអ្នកនៅតំបន់អង្គរនិយាយទេគឺថានគរគោកធ្លោកនោះនឹងឯងប្រាសាទនេះហើយទៅស្ដេចនាគជាឪពុកនោះអង្កលកូនមិនទាន់សម្លាប់ចោលនោះលោកយាងមកសួរសុកទុកកូននេះវាតាមដងព្រេងនេះឯងអានេះគេហៅដងព្រេងហ្នឹងគឺថាដងពីបុរាណមកខ្ញុំឆ្លៀតឱកាសនេះកុំល្ងងពេកណាអ្នកសៀមរាបគាត់អាព្រេងកាតនោះគាត់នៅតែព្រេងអាព្រេងនាយនោះក៏គាត់ព្រេងដែរសម្ដីមនុស្សវាខុសគ្នាណាហើយដល់អ្នកអំពេញមកទៅសេនោះមានដូចជាខ្មែរស្គាល់ព្រេងកាតជីកពីណានោះមកណាដងព្រេងដងពីបុរាណណាប៉ុន្តែក្រោយមកកូនសម្រាប់ឪពុកក្មេកសម្រាប់អីទៅណាប៉ុន្តែអញ្ចឹងវាមានតបាត់សមុទ្រអានេះដែលនិយាយមិញណាថាចុងម្ខាងស្រួចទៅទម្លុះមេឃនេះនេះម្ខាងទៀតរុលទៅក្រោមដល់ឋានពោះហើយនេះមិនពោះទៅដល់ខាងក្រោមអឺដែលយើងហៅថាដែលយើងហៅថារឿងណានេះណាបថងនាងនាគគឺរឿងនឹងចាស់សម្បើមណាតែវាមិនមែនដូចថានិយាយដូចយើងសប្ថ្ងៃទេយើងនិយាយតែពីឆ្អឹងគ្រោងឆ្អឹងវានោះណាអា structure វាហ្នឹងគឺវាចាស់ណាស់យើងមានភ័ស្តុតាងថាខ្មែរស្គាល់យ៉ាងហោចបំផុតសតវត្សទី7 គិតទៅវាមានយូរហើយប៉ុន្តែមិនមែននិយាយដូចយើងសម័យមានបថោងមានដើមធ្លោកដើមអីចឹងទេណាប៉ុន្តែរឿងហ្នឹងអា structure វាហ្នឹងវាមានខ្ញុំមិនដឹងពីកាលទេប៉ុន្តែយើងមានភស្តុតាងតាំងពីសតវត្សទី7សិលាចារឹកប្រាសាទមីសើងចាមទៅទៀតទៅសេឲ្យអឺខ្មែរគាត់មាននិយាយនាងសូមាប្របាទកើតដាញ់ចាំបន្ថែមទៀតនាងសូមាជានាគហើយក្រោយមករស់នៅឋានមនុស្សលែងទៅតាក់ទងឋាននាគអីដូចរឿងខ្មែរដែលនិយាយរឿងណែបថោងនាងនាគអញ្ចឹងដូច្នេះរឿងហ្នឹងចាស់ប៉ុន្តែបញ្ជាក់ម្ដងទៀតដែលនិយាយនេះនិយាយអាឆ្អឹងវាទេណាអាដេញយើងនិយាយមកវាស្អីស្អីព្រោះពួកខ្មែរមានឆ្លោះគ្នាឯងណាអ្នកតកែវខឹងមិនបានទេកុំមកថាដេញរឿងនៅនគរគោកធ្លុកចេញមកពីសៀមរាបមិនបានទេខឹងតកែវខ្ញុំទេតដើមគ្នាអញ្ចឹងទៀតណា។